ចឹងថា I join my friend's house warming party house warming party កម្មវិធីឡើងផ្ទះថ្មីអង់គ្លេសថា house warming party ស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយខ្ញុំម្ដងទៀតហើយអញ្ចឹងខ្ញុំមានពាក្យបន្ថែមមួយទៀតដើម្បីចែកជូនបងប្អូនទាំងអស់គ្នាគឺសាញពាក្យថាសាញនេះគឺជា phonetic របស់វាចឹងខ្ញុំមើលថាតើពាក្យសាញហ្នឹងគឺបកប្រែបានប្រមាណរបៀបហើយនឹងការប្រើប្រាស់ដូចម្ដេចទី1ពាក្យសាញគឺយើងថ្នាក់ពាក្យរបស់វាគឺជានាមហើយយើងប្រែថាសញ្ញាសាញសញ្ញាទី2ពាក្យថាសាញថ្នាក់ពាក្យជានាមដូចគ្នាប្រែថាស្លាកសញ្ញាអូខេខុសគ្នាបន្តិចមួយសញ្ញាមួយស្លាកសញ្ញាទី3សាញថ្នាក់ពាក្យជាកិរិយាសព្ទប្រែថាចុះហត្ថលេខាឬក៏សញ្ញាខ្មែរយើងណាអូខេអញ្ចឹងយើងមើលឧទាហរណ៍ទី1ដែលពាក្យសាញប្រែថាសញ្ញាយើងមើលប្រយោគខ្មែរគាត់មិនខ្វល់ខ្ញុំដូចមុនទៀតទេប្រហែលជានេះគឺជាសញ្ញាប្រាប់ថាអស់ស្រឡាញ់ហើយtrong ភាសាអង់គ្លេសគេនិយាយថាម៉េច He doesn't care about me as previous time កន្លែងនេះគឺប្រែថាម៉េចប្រែថាដូចពីពេលមុនដូចមុនទៀតហើយដូចមុនណា previous time ហ្នឹងពេលមុន maybe ប្រហែលជា This is a sign នេះគឺជាសញ្ញា to tell ដើម្បីបញ្ជាក់ថាឬក៏ប្រាប់ថា there is no more love គឺមិនមានសេចក្តីស្រឡាញ់ទៀតទេអូខេទី2 sign ប្រែថាស្លាកសញ្ញាឧទាហរណ៍នោះគឺជាស្លាកសញ្ញាផ្លូវទៅសាលារបស់ខ្ញុំtrong ភាសាអង់គ្លេសគេនិយាយថា That is a road sign គឺស្លាកសញ្ញាផ្លូវណាបងប្អូនក៏ធ្លាប់ឃើញហើយស្លាកសញ្ញាផ្លូវដែលបង្ហាញថាគេដាក់ផ្លូវនេះទៅណាផ្លូវនេះទៅណាអូខេអាហ្នឹងគេហៅថា road sign ស្លាកសញ្ញាផ្លូវ to my school ទៅកាន់សាលារបស់ខ្ញុំទី2ប្រយ័ត្នមានស្លាកសញ្ញាការដ្ឋាននៅខាងស្ដាំចង់លេខថាម៉េចវិញ Be careful ប្រយ័ត្នចង់ឲ្យណាគេមួយប្រយ័ត្នណា Be careful There is a construction sign sign on the right នេះប្រែថានៅខាងស្ដាំ on the right construction sign គឺមានន័យថាសញ្ញាស្លាកសញ្ញាការដ្ឋាន Alrightទី3គឺសាញជាកិរិយាសព្ទប្រែថាចុះហត្ថលេខាឬក៏សញ្ញាហើយយើងមើលឧទាហរណ៍កុំចុះហត្ថលេខាឬក៏យើងថាខ្មែរកុំសញ្ញាកន្លែងនេះលើឯកសារនោះពីព្រោះឯកសារហ្នឹងគឺពីព្រោះតែវាហ្នឹងគឺខុសច្បាប់នេះខុសច្បាប់វាអត់ស្របច្បាប់ទេចង់លើកថាម៉េច Don't sign in that documentឯកសារ because ពីព្រោះតែ it is illegal ស្របច្បាប់ដល់ពេល illegal ប្រែថាមិនស្របច្បាប់ខុសច្បាប់2ទី2ខ្ញុំទៅចូលរួមឡើងផ្ទះឬកម្មវិធីឡើងផ្ទះមិត្តភក្តិខ្ញុំមិត្តភក្តិអញ្ចឹងទៅដូច្នេះហើយមិនបានសញ្ញាទេល្ងាចនេះចឹងថា I join my friend's house warming party កម្មវិធីឡើងផ្ទះថ្មីអង់គ្លេសថា house warming party so ដូច្នេះហើយ I cannot sign this evening
chẳng hơi được cho nên hơi đừng nghĩ đi nhóm mình ai sẽ nhảy bản tê ở đây chẳng các bác sáng bảo dưỡngคือមាន3នឹងឯងទី1សាញប្រែថាសញ្ញាជានាមទី2សាញជានាមដូចគ្នាប្រែថាស្លាកសញ្ញាទី3សាញជាកិច្ចសព្ទប្រែថាចុះហត្ថលេខាឬក៏សញ្ញា quiz ឬចូលមកលំហាត់របស់យើង alright ចឹងទី1សញ្ញាសាញប្រែថាសញ្ញាទី2សាញប្រែថាស្លាកសញ្ញាទី3សាញប្រែថាសញ្ញាចុះហត្ថលេខា quiz 1លំហាត់ទី1 She is a widow She is a widow នាងគឺជាស្ត្រីមេម៉ាយ She divorced letter yesterday ចឹង divorce letter នេះគឺប្រែថាលិខិតលែងលះចឹងយើងយកពាក្យមួយណាអញ្ចឹងយើង check មើលយើងនាងលែងលះបានចុះហត្ថលេខា បានចុះហត្ថលេខាឬក៏បានសញ្ញាទៅលើលិខិតលែងលះ yesterday កាលពីម្សិលមិញអញ្ចឹងគឺយើងប្រកាសជាយកលេខ3 alright ប៉ុន្តែយើងមើលពាក្យកន្លែងនេះគឺពីម្សិលមិញអញ្ចឹងកន្លែងនេះសាញក៏ត្រូវតែជាអតីតកាលដែរអញ្ចឹងគឺយើងថែម ed នេះបងប្អូនឃើញទេយើងថែម ed ទៅលើពាក្យសាញអញ្ចឹងយើងអានថា signed she signed divorce letter yesterday quiz 2យើងមើលលំហាត់ទី2 That is not the right road to my office នោះមិនមែនជាផ្លូវត្រឹមត្រូវទៅការិយាល័យខ្ញុំទេអញ្ចឹងយើងដាក់គេ ទី1សញ្ញាផ្លូវទី2ស្លាកសញ្ញា alright អញ្ចឹងយើងយកទី2ស្លាកសញ្ញាផ្លូវទៅការិយាល័យរបស់ខ្ញុំទេអញ្ចឹងកន្លែងនេះគឺយើងត្រូវបំពេញពាក្យថាសាញនៅក្នុងចំណុចលេខ2ដែលប្រែថាស្លាកសញ្ញា quiz 3លំហាត់ទី3 He is always sad these days គាត់តែងតែមិនសប្បាយចិត្តសោះបច្ចុប្បន្ននេះ this day សប្តាហ៍ថ្ងៃនេះ This is the point of being broken heart នេះមានបែកបាក់ស្នេហាឈឺបេះដូងអញ្ចឹងណា This is the of being broken heart អញ្ចឹងនេះគឺជាសញ្ញា alright number 1សញ្ញាបង្ហាញថាគាត់បែកបាក់ស្នេហាអូខេអញ្ចឹង number 1គឺសាញអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះពាក់ព័ន្ធទៅនឹងពាក្យសាញយើងប្រើប្រាស់នៅការបកប្រែបាន3របៀបហើយសូមបងប្អូនជួយ like ជួយ follow និង share comment ល្អៗដើម្បីទទួលបានវីដេអូក្រោយទៀតអរគុណច្រើនវីដេអូនេះមានតែប៉ុណ្្នឹងទេណា